បាទសួស្តីបងប្អូនថ្ងៃនេះខ្ញុំមានថ្នាំដែលមកពីប្រទេសបារាំងថ្នាំនេះសម្រួលខាងតម្រងនោមកលៀនពែងដូចខ្ញុំខ្ញុំមានគ្រោះតម្រងនោមខ្ញុំព្យាយាមលេបបានប្រហែលជា6ថ្ងៃហើយនេះនោមក៏ស្រួលហើយបត់ដៃបត់ជើងយើងការនោមស្រួលហ្មងកាលមុនខ្ញុំនោមមិនតឹងតឹងតែដល់ពេលខ្ញុំបានហូបអានេះបាន5 6ថ្ងៃទៅមានអារម្មណ៍ថាធូរហើយខ្ញុំមានគ្រោះតម្រងនោមរហូតដល់20លីពិបាកមកបត់ដៃបត់ជើងបងប្អូនឥឡូវខ្ញុំសាកល្បងថ្នាំរ៉ាសង់តេ បានធំ9ថ្ងៃ6ថ្ងៃនេះមានអារម្មណ៍ថាស្រួលខ្លួនអញ្ចឹងខ្ញុំព្យាយាមទៀតអញ្ចឹងបងប្អូនបើសិនជាបងប្អូនចង់ហូបបងប្អូនអាចតាក់ទងទៅក្រុមហ៊ុនបានបាទ បាទឮថាបងមានបញ្ហាខ្សោយឲ្យអូនតូចទេបងណា អូខ្ញុំមកអូនតូចអត់សូវខ្សោយតែខ្ញុំបញ្ហាគ្រូតម្រងនូម អូគ្រោះតម្រងនោមដែលបងថាល្បីឈឺសាមុនហ្នឹងហ៎ ហ្នឹងហើយហ្នឹងហើយ បាទឥឡូវឮថាបងបានឱសថមកពីណាថាប្រើទៅ5 6ថ្ងៃបានធូរស្បើយ អូនេះអឺរ៉ាសង់តេនេះមកពីបារាំង មកអូមកពីប្រាំងហ៎បង បាទមកពីបារាំងហើយខ្ញុំហូបបាន6ថ្ងៃហើយ ឯកទេសគេដែរបង ហើយប្រទេសខាងតម្រងនូមគ្រោះតម្រងនូមបញ្ហានូមតឹងអឺអាចប្រើបាន ឥឡូវបានធូរនៅបងបាន ឥឡូវធូរច្រើនកាលមុនខ្ញុំចុកមួយថ្ងៃអ៊ូលណែនអ៊ូលណែនធ្វើការអង្គុយអង្គុយតែញាក់ញាត់គ្រឿងមាន់ហ្នឹងពោពិបាកដែរវាជួយចុកវាចាក់ដោតហ៎ អូចុកខ្លាំង ដល់ពេលដែលយើងប្រើទៅវាស្រួលហើយនោមមកវាធូរ ទៅតែលេបអស់6គ្រាប់ធូរហ្មងបងណា 6ថ្ងៃមួយថ្ងៃយើងប្រើមួយគ្រាប់មួយថ្ងៃយើងប្រើពីរគ្រាប់បាយហើយពេលព្រឹកមួយគ្រាប់និងពេលល្ងាចមួយគ្រាប់ អូចឹងសរុបវា12គ្រាប់ណាបង ហ្នឹង ណា ហើយពី10គ្រាប់ ឥឡូវបានធូរច្រើនណាបងណា ធូរច្រើននឹងអរគុណបងប្អូនបើតាក់ចងប្រើអីមានបញ្ហាគ្រោះតម្រងនោមខ្សោយកលៀនខ្សោយលឹងអីដូចខ្ញុំអីអាចប្រើបាននិយាយមែនទេណាហើយបើខ្ញុំប្រើខ្លួនខ្ញុំអត់ខ្ញុំហ៊ានផ្សាយបើខ្ញុំអត់ប្រើខ្លួនខ្ញុំក៏ខ្ញុំអត់ហ៊ានផ្សាយដែរដោយសារខ្ញុំហូបខ្លួនឯងផ្ទាល់។